ដំណឹងជ្រើសរើសបុគ្គលិកកម្មករនយោជិកបន្ទាន់ពីខេត្តកំពតដំណឹងបន្ទាន់រោងចក្រផលិតស្បែកជើងពូចិន Cambodia Co Ltd យើងខ្ញុំកំពុងប្រកាសជ្រើសរើសកម្មករនយោជិតមកបម្រើការងារតាមផ្នែកដូចខាងក្រោមផ្នែកបកប្រែភាសាអង់គ្លេសជាច្រើនអ្នកផ្នែកបកប្រែភាសាចិនជាច្រើនអ្នកផ្នែកសង្កត់កម្ដៅ7នាក់ផ្នែកអូសពុំ10នាក់ផ្នែកបិទបាត20នាក់និងផ្នែកផ្សេងផ្សេងៗជាច្រើនទៀតបើបងប្អូនមានចំណាប់អារម្មណ៍អាចដាក់ពាក្យភ្លាមសម្ភារភ្លាមជាមួយ HR តាមរយៈ Telegram ខាងក្រោមលក្ខខណ្ឌនិងអត្ថប្រយោជន៍ស្របតាមច្បាប់ការងារសាកសួរព័ត៌មានបន្ថែមតាមរយៈលេខទូរស័ព្ទ096 339 08 95 093 375 202 087 85 93 27 031 777 47 56សាកសួរបានក្នុងម៉ោងធ្វើការសូមคลิกបន្តដល់បងប្អូនដែលកំពុងស្វែងរកការងារធ្វើពិសេសបងប្អូននៅខេត្តកំពតបានទទួលដំណឹងឱកាសការងារនេះផង។